នៅកន្លែងដែលជ្រៅជាងគេបំផុតនៃបាតសមុទ្រអ្នកវិទ្យាសាស្ត្របានរកឃើញរបស់មួយដែលកំពុងបំផ្លាញជីវិតភាវៈរស់រាប់លាននៅក្នុងទឹកគ្មានអ្នកណាមួយនឹកស្មានដល់ថារបស់មួយនេះអាចមានវត្តមាននៅក្នុងជម្រៅទឹកដ៏ជ្រៅបែបនេះឡើយព្រោះថាសូម្បីតែមនុស្សយើងដែលមានបច្ចេកវិទ្យាដ៏ជឿនលឿនអាចមានសមត្ថភាពផលិតយានអវកាសហោះទៅកាន់ភពខាងក្រៅបែរជាមានការលំបាកនៅក្នុងការចុះទៅបាតសមុទ្រនៅកន្លែងដែលជ្រៅជាងគេបំផុតនៅលើផែនដីជាយូរណាស់មកហើយអ្នកវិទ្យាសាស្ត្រតែងតែគិតថាជីវិតមិនអាចមាននោះទេនៅក្នុងទឹកជម្រៅដ៏ជ្រៅជាងគេបំផុតនៅឯ Mariana Trench ដោយសារតែសម្ពាធដ៏ខ្លាំងការកង្វះអាហារនិងគ្មានពន្លឺថ្ងៃព្រមទាំងកត្តាផ្សេងៗជាច្រើនទៀតបូកផ្សំគ្នាដែលធ្វើឲ្យវាមិនអាចទៅរួចនោះទេដែលជីវិតអាចកកើតឡើងឬក៏អាចរស់នៅក្នុងមជ្ឈដ្ឋានបែបនោះប៉ុន្តែអ្វីដែលនឹកស្មានមិនដល់នោះគឺនៅបេសកកម្មទី1ដែលមនុស្សចុះទៅកន្លែងដែលជ្រៅជាងគេបំផុតនៅលើផែនដីមានឈ្មោះថា Challenger Deep នៅក្នុង Mariana Trench ហើយការវិភាគរបស់អ្នកវិទ្យាសាស្ត្រទាំងឡាយគឺបញ្ជាក់ថាខុសទាំងស្រុងនៅពេលដែលបរិសុទ្ធជនជាតិអាមេរិក2រូបបានចុះទៅបាតសមុទ្រនៅកន្លែងដែលជ្រៅជាងគេបំផុតនោះទស្សនវិជ្ជាដែលធ្វើឲ្យពួកគេស្ទើរតែមិនជឿគឺពួកគេបានឃើញសត្វត្រីមួយប្រភេទហែលនៅតាមបាតសមុទ្រដែលបានន័យថាកន្លែងដែលជ្រៅជាងគេនិងមានសម្ពាធខ្លាំងបែបនេះក៏នៅតែអាចមានភាវៈរស់នៅបានដែរខ្ញុំសូមបញ្ជាក់ថានៅជម្រៅដ៏ជ្រៅបែបនេះសម្ពាធគឺខ្លាំងក្លាមែនទែនតែម្ដងដែលសូម្បីតែនាវាដែលប្រើប្រាស់មួយទឹកចូលទៅកាន់ Challenger Deep នេះគឺអាចចុះចតនៅបាតសមុទ្រនោះបានត្រឹមតែរយៈពេលជាង10នាទីប៉ុណ្ណោះកញ្ចក់របស់នាវានោះគឺចាប់ផ្ដើមស្រាំព្រោះថាទ្រទ្រង់នឹងសម្ពាធលេងបានហើយក៏បង្ខំឲ្យបរិសុទ្ធជនជាតិអាមេរិកទាំងពីររូបបញ្ជានាវានេះហោះទៅកាន់ផ្ទៃខាងលើវិញប៉ុន្តែរឿងមួយនេះវាបានបង្កជាការចាប់អារម្មណ៍ទូទាំងពិភពលោកជាពិសេសគឺវាបានស្រូបទាញការវិនិយោគដ៏ច្រើនសន្ធឹកទៅលើឧបករណ៍កាន់តែទំនើបសម្រាប់បេសកកម្មក្រោយៗទៀតហើយព្រោះតែនាវានិងឧបករណ៍កាន់តែទំនើបបែបនេះហើយដែលអ្នកវិទ្យាសាស្ត្របានរកឃើញរបស់មួយដែលវាមិនត្រឹមតែកំពុងបំផ្លាញជីវិតភាវៈរស់រាប់លាននៅក្នុងទឹកនោះទេសូម្បីតែមជ្ឈដ្ឋានរស់នៅរបស់សត្វនានានៅឯជម្រៅនោះក៏ត្រូវបានប៉ះពាល់ផងដែរហើយរបស់មួយនោះគឺជាសម្រាប់ផ្លាស្ទិកបើសិនបើអ្នកទាំងអស់គ្នាចាប់អារម្មណ៍អាចចូលទៅមើលវីដេអូពេញនៅក្នុង YouTube របស់ខ្ញុំបានហើយកុំភ្លេច like subscribe និង like ជាពិសេស like page Facebook ខ្ញុំម្នាក់មួយផងអរគុណចាំជួបគ្នាវីដេអូក្រោយបាយបាយ